តោះមកបិទម៉ាស់ស្រីស្អាតមួយខ្ញុំអូយនិយាយតែអាម៉ាស់នេះហ្នឹងមិនមែនតែតបកស្អាតទេកំពុងបិទក៏ស្អាតដែរ on trend មិនថាខ្មែរមិនថាអឺរ៉ុបទេមិនមែនទិញមកមានត្បូងមានអីស្រាប់ទេណាត្បូងនេះគឺគេបិទក្រៅអញ្ចឹងមក DIY ម៉ាស់មួយខ្ញុំទាំងអស់គ្នាអញ្ចឹងរបស់អ្នកនរនេះគួរតែមានសំខាន់សំខាន់ហ្នឹងគឺជាប្រភេទត្បូងជាមួយនឹង sticker បិទនិងទី2គឺជាប្រភេទ hydrogel ម៉ាស់ដែលសាច់ម៉ាស់គឺជាប្រភេទចាលបែបនេះឃើញស្រួលស្រួលអញ្ចឹងតែគឺខ្ញុំវឹកបោឲ្យស្លន់ទៀតដែរទៅបនគា3អាទី1នេះគឺគេអត់មានស្រោពងតែតែម្ដងអញ្ចឹងយើងទៅអាទី2ហ្នឹងគឺខ្ញុំទិញបានតែ Panda នេះទេជាប្រភេទត្បូងគឺគេអស់ហើយអញ្ចឹងខ្ញុំត្រូវទៅយកទុកសកួរសិនរួចហើយបានប្រើ assistant ខ្ញុំអាចទៅរកថែគ្មានអ្នកណាកើតមកចេះស្រាប់ទេតតែយើងបណ្ដោះណាពេលដែលគេចេះគឺស្រួលហ្មងអត់យើងក៏គេទិញឲ្យបានដែរថតរូបប៉បប៉បប៉បមកហើយចិត្តយើងយកអាណាគេគេគិតលុយអាហ្នឹងយើងអ្នកនៅចាំនៅផ្ទះនេះឲ្យខាតពេលបិទម៉ាស់បដាបដាម៉ាស់ដែលខ្ញុំប្រើនេះគឺជា brand របស់ម៉ាតៃ brand កូនខ្មែរយើងហៅថា collagen ម៉ាស់ដែលវាបញ្ជូន collagen ទៅដល់ស្បែកមុខយើងបានល្អមែនតើតែការបិទម៉ាស់នេះតើអ្នកនេះមានពេលយើងអត់មានប្រើ10ទៅ15នាទីដូចម៉ាស់ស្លឹកទេគឺត្រូវតែបិទចាប់ពី3ម៉ោងឡើងទៅបើបិទពេលយប់ចំណេញណាយើងមិនបាច់ skin care អីច្រើនទេបិទតែម៉ាស់ហ្នឹងហើយគឺគេងបានលំឡើងចាំយើងបកចេញថាប្រយោជន៍របស់គេនោះគឺមានច្រើនយ៉ាងខ្លះជួយបន្តឹងស្បែកមុខកាត់បន្ថយការឡើងជ្រួញជួយបញ្ជូន collagen ទៅដល់មុខយើងឲ្យមុខយើងសភ្លឺថ្លាហើយមុនខ្លះគឺបឺតចេញក្បាលមកហ្មងអញ្ចឹងម៉ាស់យើងបិទហើយហើយវគ្គបិទត្បូងឯងរបស់ខ្ញុំនេះអត់មានត្បូងឯណាគឺជាប្រភេទហ៊ូមានអីបិទហ្នឹងឯងព្រោះចង់តាមតន់ trend នឹងគេឃើញស្រីស្អាតគេបិទច្រើនញ៉ាគឺជ្រើមចង់ខ្លាចជាស្រីស្អាតនឹងគេដែរអញ្ចឹងយើងបិទនៅលើពណ៌ខ្លះលើថ្ងាសខ្លះគាត់តែបិទមួយពីរឃើញលើកសម្រាប់ប៉ុណ្្នឹងចុះតម្រាំពេញមុខទៀតអូពេកចាក់ក្បាច់មួយសិនខ្ញុំទិញមក3ប្រភេទខ្ញុំបិទលាយគ្នាទាំង3ប្រភេទតែឡើយនេះគឺជាប្រភេទត្បូងអញ្ចឹងយើងបិទទៅនៅក្រុមភ្នែកចកាអីណានេះគឺវាធ្លាយទៅដល់សក់ទៅដល់អាវទៀតដោយសារវារៀងស្អិតទៅហើយខ្ញុំនេះឃើញត្បូងខ្ញុំស្មានតែគេមានលក់ម៉ាស់អញ្ចឹងមកសេ research ទៅបានដឹងថានេះគេទិញបិទក្រៅចាជ្រើមនឹងគេដែរខ្ញុំថាឲ្យមានរបស់ស្អីថ្មីចាគឺទៅតាមគេតាមឯងឥឡូវយើងបិទបាន70%ណាប៉ុណ្ណេះឥឡូវខ្ញុំថែមអា panda នេះមួយសិនគ្រាន់ថាដៃនេះគឺវានៅជាប់រូប panda វាធំពេកអញ្ចឹងខ្ញុំកាត់ចោលអានេះវារៀងទុនទុនតាញ់តាញ់ដូច jelly ចឹងរកកន្លែងដាក់មិនឃើញដាក់កន្លែងគៀនចាមនេះមួយទៅអូយសម័យមើលបើមានត្បូងពណ៌កាឈូកពណ៌ខៀវពណ៌អីច្រឡះគ្នាទៀតគូអាមកអ្នកគ្នាចង់លេងក្រោយក្រោយអីគឺថាអាចទៅទិញតាមជាប្រភេទត្បូងអីហ្នឹងវាឃើញរៀងស្អាតជាងតែខ្ញុំជ្រុលទៅទិញមកឲ្យខាតលុយចាបិទអា panda ងគេនេះមួយនៅក្រុមនេះមួយសិនខ្ញុំនេះវា panda lover អញ្ចឹងចោលអត់បានទេយ៉ាងហោចណាស់ក៏ឆ្លៀតបិទមួយពីរលើមុខដែរតោះប៉ុណ្ណឹងក៏យកដែរណោះតោះទៅមើលរូបថតក្រោយបិទរួចណែលើកពីលើក៏អែមលើកពីក្រោមក៏ខ្ជូតបាយចំក៏ស្អាតគ្រប់ទម្រង់ប្រយតែក្រោយពីយើងបិទហើយគឺថាឃើញសល់រូបច្រើនដែរតាមកាលប្រអប់ម៉ាស់ហ្នឹងដាក់ឲ្យពេញទៅញាក់របស់គេយាយសម្រាប់ collagen ម៉ាស់មកទៅនេះគឺមានរហូតដល់6សន្លឹកនៅក្នុងមួយប្រអប់ដែលជួយសម្រាប់ដល់គាត់ make up ច្រើនគេក៏សូវបានគ្រប់គ្រាន់គឺវាជួយទៅពង្រឹងរបាំងស្បែកជួយផ្ដល់សំណើមដល់មុខយើងបានល្អនេះទុកតទៅវាថ្លាអឹបចូលស្បែកមុខអញ្ចឹងចាបកចេញវាអឹបតឹងហ្មងអញ្ចឹងស្បែកណោះនេះជ្រួញអត់តាន់ទេនេះខ្ញុំបិទបានតែ3ម៉ោងផងបើបិទបានដល់5ម៉ោងទៀតគឺថាកាន់តែអែពេលណោះនេះបកតែអាត្បូងហ្នឹងគឺវាជ្រុះទៅអស់ហើយគ្រាន់តែបន្ទប់នៅលើម៉ាស់ណាវាមិនមែនតែបិទស្អិតជាប់នៅនឹងទេនេះអាចមើលបានណាម្ដុំទៅងាស់នេះគឺថាឡើងអាឡងគីឡូហ្មងណែបានទាំងសបាយហើយបានទាំងស្អាតទៀតហ៎ណាបាទសម្រាប់ត្បូងនេះណោះនេះរកទិញនៅបានអាគីអីទៅមានហើយតែបើសិនណោះនេះចង់រកម៉ាស់ដែលខ្ញុំបិទនេះអាច chat ទៅទិញ page របស់ម៉ាតៃបានបែបរបស់គេមើលទៅមុខទៅឡើងខ្លាចដូចកញ្ចក់។